មជ្ឈមណ្ឌលជាតិបង្ការជំងឺឆ្លងលីប៊ីបានរាយការណ៍ឲ្យដឹងថានៅក្នុងរយៈពេល24ម៉ោងកន្លងទៅនេះខ្លួនបានរកឃើញករណីឆ្លងកូវីដ -19 ថ្មីៗចំនួន1031នាក់បន្ថែមដែលនាំឲ្យករណីឆ្លងសរុបនៅទូទាំងប្រទេសបានកើនឡើងដល់38,468ករណីហើយនេះបើតាមការចេញផ្សាយដោយសារព័ត៌មានចិនសិនហួរនៅព្រឹកថ្ងៃពុធទី7ខែតុលាឆ្នាំ2020បើតាមមជ្ឈមណ្ឌលជាតិបង្ការជំងឺឆ្លងលីប៊ីអ្នកស្លាប់ថ្មីៗចំនួន6អ្នកក៏ត្រូវកត់ត្រានៅក្នុងរយៈពេល24ម៉ោងកន្លងទៅដូចគ្នានេះដែរដែលនាំឲ្យចំនួនអ្នកស្លាប់សរុបនៅទូទាំងប្រទេសបានកើនឡើងដល់602អ្នកខណៈអ្នកជាសះស្បើយក៏បានកើនដល់22,410អ្នកផងដែរបន្ទាប់ពីអ្នកជំងឺ334អ្នកទៀតបានជាសះស្បើយនិងបានអនុញ្ញាតឲ្យចាកចេញពីមន្ទីរពេទ្យក៏បញ្ជាក់ផងដែរថាដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតសកល COVID-19 រដ្ឋាភិបាលលីប៊ីបានចាប់វិធានការបង្ការទុកជាមុនចាប់តាំងពីករណីឆ្លងដំបូងត្រូវបានរាយការណ៍កាលពីខែមីនាមកម្លេះវិធានការទាំងនោះរួមមានការបិទព្រំដែនសាលារៀននិងវិហារអ៊ីស្លាមរួមទាំងការហាមឃាត់មិនឲ្យមានការជួបជុំនៅតាមទីសាធារណៈនិងការដាក់បំរាមគោចរផងដែរ។